មសើពងពោះលើលោកទាំងណានមថរតនតយសៈនឹងសូមនមស្ការថ្វាយបង្គំណាប្រកាសណាគុណចាស់អង្គគ្រូចារិកាវត្តកោះកែវដងវិលនិងគុណចាស់អង្គនិមន្តណាកណាពីកណ្ដានឹងមានបំណងប្រាថ្នាដើម្បីបានសាកសួរអំនួរទាំងកណានៅក្នុងអឺថ្ងៃចូលឆ្នាំប្រពៃណីជាតិម៉ែយើងណាមុនបងអឺជូនទៅបងបាទសក់ខៅអៀងហ្នឹងណាវត្តអូមនីចាអូមនីដូរទៅណាខាងមុខទៅទៀតហ្នឹងហើយអញ្ចឹងក៏បានវេមកកេនលងវិលនេះក៏ណាហើយអឺដែលជូនបងអៀងថាម៉ោង4កន្លះហ្នឹងដោយសារមើលប្រដីទិនក្រហមក្រហមដាក់ចូលឆ្នាំម៉ោង16 16ហើយមានដាក់យប់ហ្នឹងស្អីយ៉ាងម៉េចហើយប្រហែលនាទីក្រោយហ្នឹងដូច48អីចឹងហ្នឹងឯងណាទៅដឹងផឹកមិញមកពីវត្តតក្រីណាសួរនាំទៅថាចូលឆ្នាំតាំងពីចិត្តភ្លឺហ្នឹងឯងហ្នឹងឯងអញ្ចឹងបានជាថាដាក់ម៉ោង4កន្លះហ្នឹងឲ្យចំពេលចូលឆ្នាំហ្នឹងឯងអឺហ្នឹងហើយដូចទៅក៏តំណាក់តំនងថាបងដួងសូត្រមន្តអីផងអញ្ចឹងទៅក៏ចេញពីហ្នឹងទៅហ្នឹងឯងមានភ្លៀងហ្នឹងឯងចូលឆ្នាំម៉ែយើងណាភ្លៀងតិចតិជុំណាមិនចាំបាច់កូនចៅបាញ់ទឹកបាច់ទឹកអីទៅភ្លៀងតែហ្មងហ្នឹងឯងនឹងដោយក្តីគោរពកោតក្រែងដល់កណ្ណាគុណចាស់គ្រប់ព្រះអង្គដែលនិមន្តណាពីទីដតីចានំពេញគុណចាស់អង្គមេត្តាបានរួមដោយមហាប្រតិយអនុគ្រោះណាពេលបញ្ញាចុតតើក្នុងកិច្ចការងារធម្មទានទៅទៀតដល់គុណចាស់ពុទ្ធបរិស័ទយើងមានឱកាសបានលឺអីចឹងទៅតាមឧបនិស្ស័យចាតែបានធ្លាប់ធ្វើបុណ្យជាមួយគ្នាមកមាននៅចេតនាដែលជាប់ក្នុងសន្តានមកហ្នឹងឯងហ្នឹងហើយយើងមានជីវិតនៅរស់ហ្នឹងក៏យើងនឹកជាអារម្មណ៍មួយទៅណាដើម្បីបានយើងរិយាស្កប់ស្កល់កប់ស្កល់នឹងរបស់ដែលយើងមានហ្នឹងទៅយើងមានសេចក្តីសុខហើយគ្រាន់តែយើងមានជីវិតបាននៅរស់នេះណាហ្នឹងឯងជួនកាលយើងនៅរស់រស់អញ្ចឹងទៅយើងអត់បានចាប់ផ្លឹកនឹកថាជារបស់មានតម្លៃក្នុងលោកហ្នឹងហៅពេញសែនក្រហ្នឹងឯងដូចមហាសេដ្ឋីអីគាត់ព្រមអស់ប្រាក់រាប់លានដុល្លារឲ្យតែបាននៅរស់ហ្នឹងឯងមិនទាំងបានផងចឹងហ្នឹងឯងយកប្រាក់ទិញអត់បានទេជីវិតហ្នឹងហើយចង់បានចង់រស់ចង់ដល់ទៅដឹងថាមានជំងឺរោគគេអីត្រូវស្លាប់អីចឹងភ័យភ័យខ្លាំងណាភ័យខ្លាំងហ្នឹងឯង បានដឹងពីតម្លៃនៃជីវិតហ្នឹងថាទោះជាអស់ទ្រព្យសម្បត្តិបណ្ណាបណ្ណាឲ្យតែបានជីវិតនៅរស់ហ្នឹងឯងចឹងហ្នឹងយើងបានឆ្លងកាត់វិបត្តិឧបសគ្គបញ្ហាក្នុងជីវិតរហូតមកបានគុណចាស់ចូលកាន់ប្រភ្នោះទៀតហ្នឹងឯងក្រៃលែងទៅណាស់ពួកយើងមិនមែនគ្រាន់តែថាយកការរស់ដោយថាមិនបានប្រើប្រាស់ឲ្យជាប្រយោជន៍ណាមិនមែនគ្រាន់តែចង់បានរស់ចឹងទេហ្នឹងហើយបើយើងបានរស់មែនតែដល់មុខតែអស់ទៅណាកាឡោខសតិភូតានិសពានេវសហតនាកាលពេលវេលាហ្នឹងពេលស៊ីនៅសពសត្វហ្នឹងឯងព្រមទាំងខ្លួនរបស់វាកន្លងទៅដូចយើងថាសួស្តីឆ្នាំថ្មីអញ្ចឹងពេលវេលាកន្លងទៅយ៉ាងសួស្តីហ្នឹងឯងក្នុងសេចក្តីដែលថាវាអស់ទៅដោយគ្មានអ្វីមកហាមឃាត់មករារាំងទៅបានណាហ្នឹងឯងប៉ុន្តែនិយាយពីសួស្តីវាសំខាន់ត្រង់ជីវិតរបស់យើងហ្នឹងឯងដែលបានប្រើប្រាស់ដោយល្អឲ្យមានសេរីសួស្តីនៅក្នុងជីវិតហ្នឹងឯងបើសួស្តីហ្នឹងបើពោលឲ្យដល់កម្រិតទៅគឺព្រះនិព្វានសម្បត្តិព្រះនិព្វានពុទ្ធអង្គសម្ដែងចំពោះសុព្រំទេវបុត្រហ្នឹងនាញត្រៈពោឆង្គតបសានាញត្រៈឥន្ទ្រិយសង្វរានាញត្រៈសពនិសគាសោថឹងបាសាមិបានិណੰហ្នឹងឯងតថាគតឃើញសួស្តីរបស់សត្វទាំងឡាយណាសោថឹងសួស្តីបាសាមិតថាគតឃើញមិតថាគតឃើញសួស្តីបានិណੰហ្នឹងឯងសួស្តីរបស់សត្វទាំងឡាយហ្នឹងគេថានាញត្រៈណាមិនមានអ្វីដទៃក្រៅអំពីពោឆង្គតបសាឥន្ទ្រិយសង្វរាសពនិសគានៅព្រះកថាលោកបញ្យល់អំពីឥន្ទ្រិយសង្វរាទៅធัวបដិបត្តិរហូតដល់ទៅពោឆង្គតបសាទៅតបៈធัวជាគ្រឿងដុតនៅកិលេសហ្នឹងហើយបានសពនិសគាហ្នឹងគឺជាព្រះនិព្វានជាសួស្តីរបស់សត្វទាំងឡាយហ្នឹងឯងណាពុទ្ធបរិស័ទយើងមានបត្រៃសរណគមជាបាតនៃលោកតរធម៌ហ្នឹងឯងក៏ទានសិលភាវនាណាកូនប្រុសស្រីគោរពមេដាបិតាឲ្យមេដាបិតាបានសទ្ធាសិលសតចាគៈបញ្ញាណាហ្នឹងគឺចូលក្នុងធម្មានុធម្មបដិបត្តិណាដោយសារថាមានបត្រៃសរណគមមានសិលទៅហ្នឹងឯងក្នុងព្រះកថាមហាបរិនិព្វានសូត្រសម្ដែងពីធម្មានុធម្មបដិបត្តិរបស់បាសកបាសិកាសម្រាប់បព្វជិតគឺសិលសមាធិបញ្ញាហ្នឹងទៅតែម្ដងធម្មានុធម្មបដិបត្តិហ្នឹងហ្នឹងឯងហ្នឹងគឺក្នុងការដែលយើងមានជីវិតហើយពុទ្ធបរិស័ទយើងមានបត្រៃណគមមានសិលទៀតហ្នឹងឯងអាចថាសមាទានឧបោសថសិលជាបរិហារិយៈណាដូចក្នុងពេលវេលាចូលឆ្នាំអីអីហ្នឹងណាដើម្បីប្រឆាំងជាមួយនឹងអាចិត្តដែលវាធ្លាប់តែត្រេកអររីករាយជាមួយនឹងទឹកឃ្មុំគឺកាមគុណណាហ្នឹងឯងទឹកឃ្មុំផ្អែមមែនតែនៅលាយទៅដោយថ្នាំពឹសហ្នឹងឯងដោយរឿងប្រៀបធៀបថារស់ហ្នឹងត្រូវខ្លាដេញរត់ឡើងដើមឈើខ្លាវាដេញតាមខ្លាតោអីហ្នឹងឡើងដើមឈើចំណាប់ទៅដូចតែឆ្មាដែរហ្នឹងហើយបរោះហ្នឹងក៏មានវោហ្នឹងសម្រូតចុះមកនៅខាងក្រោមមានទឹកទឹកដើមឈើហ្នឹងសយងមកមាត់ទឹកនៅទឹកសិតទៅកពើហ្នឹងឯងឆ្លេឆ្លាណាអត់ហ៊ានចុះទៅ ចិត្តទេកពើស្ទុះមកខំបាននៅតោងនឹងវនឹងឯងចាហើយវមានកដោណាមួយខ្មៅមួយសខំកគេអាវនឹងទៀតនឹងគ្រាន់តែជាកតិធัวណាលើកឡើងកដោសហ្នឹងគឺថ្ងៃកដោខ្មៅហ្នឹងគឺយប់ហ្នឹងឯងខំកគេជីវិតរបស់យើងអាវធ្លាក់ចុះមកហ្នឹងគឺជាជីវិតរបស់យើងអញ្ចឹងគឺយើងកិញរួចពីសេចក្តីស្លាប់ទេគ្រាន់ថាយើងតោងវនៅនឹងទៅវាបានយូរហ្នឹងឯងបានយូរទៅតាមដែលថាតម្រាំតែវហ្នឹងវាដាច់ហ្នឹងឯងប៉ុន្តែវាមានខ្មុំនឹងមានទឹកធ្លាក់ចុះមកមកតក់មកតក់ហ្នឹងឯងមកចំបរោះហ្នឹងក៏ហាមាត់ទទួលទឹកខ្មុំហ្នឹងចឹងទៅមិនមែនជាការសបាយត្រេកអររីករាយអីទៅទេណាហ្នឹងឯងក្នុងរឿងជាឈ្មោះនៃកាមគុណណាហ្នឹងឯងទឹកខ្មុំហ្នឹងចឹងប៉ុន្តែថាអាចប្រើប្រាស់បានណាហ្នឹងឯងដូចថាយើងមិនអាចដោះស្រាយឲ្យរួចពីសេចក្តីស្លាប់បានមែនតែអាចកាន់យកសេចក្តីស្លាប់ហ្នឹងជាអារម្មណ៍នៃមរណសតិហ្នឹងឯងបានថាមរណសតិឬក៏មរណានុសតិហ្នឹងឯងហ្នឹងមានពុទ្ធបរិស័ទយើងមានអរខកម្មដ្ឋានហ្នឹងឯងហ្នឹងឯងសំគួរតាមអធិស្រ័យចឹងទៅពុទ្ធានុសតិចាអសុភាំងមរណសតិណាហ្នឹងឯងមានមេត្តាមានអីចឹងទៀតទៅណាហ្នឹងឯងអប់រំចម្រើនទៅអេចេតាចតុរារខាភាវេតពេវណបណੰចឹងទៅអប់រំចម្រើនមរណសតិនេះតេតងទៅនឹងមានបញ្ញាហ្នឹងឯងតាមការសន្សំក្នុងសន្តានមកនៃបុគ្គលយើងមានច្រើនដោយសទ្ធាអាហ្នឹងក៏អនុសតិទៅពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិអញ្ចឹងទៅណាសីលានុសតិចាគានុសតិទេវតានុសតិទៅហ្នឹងឯងប៉ុន្តែតើមានបញ្ញារឹងប៉ឹងគ្រាន់បើមកបានមរណសតិបានបើមិនអញ្ចឹងវាអត់កើតសមាធិខ្លាចខ្លាចសេចក្តីស្លាប់អញ្ចឹងអត់កើតសមាធិវាញាប់ញ័រហ្នឹងឯងនឹកឃើញញាតិមិត្តសន្តានបងប្អូនអីស្លាប់ទៅគាត់ថាសោកស្ដាយអញ្ចឹងទៅហ្នឹងឯងអញ្ចឹងអត់កើតសមាធិទេតែមានបញ្ញាយល់ដឹងយល់ដឹងអំពីសេចក្តីស្លាប់នឹងឲ្យបានច្បាស់លាស់ល្អណាមានបញ្ញាឲ្យបាននៅទីពឹងណាហ្នឹងឯងទោះជាស្លាប់ក៏មានទីពឹងត្រង់ដែលថាពុទ្ធបរិស័ទយើងមានបញ្ញាដល់ទៅវិបស្សនាទៀតហ្នឹងឯងមិនប្រកាន់ថាខ្លួនយើងអ្នកស្លាប់ព្រោះព្រះពុទ្ធអង្គសម្ដែងអបេតវិញ្ញាណោណាហ្នឹងឯងអបេតវិញ្ញាណោហ្នឹងគឺមរណសតិហើយហ្នឹងវិញ្ញាណប្រាស់ទៅអបេតហ្នឹងវាប្រាស់ទៅអាហ្នឹងចុតិចិត្តមិនមែនកើតរលត់កើតរលត់ជាប្រដីនេះទេអបេតគឺចុតិចិត្តណាស្លាប់អាហ្នឹងជាអារម្មណ៍នៃប្រកម្មដ្ឋានណាហ្នឹងឯងតែដល់ទៅដូចព្រះភិក្ខុពោតិកតតិសថេរៈលោកស្ដាប់ធម៌អចិរੰវតយ៉ាងកាយយោហ្នឹងណាកាយនេះមិននៅយូរប្រមាណហ្នឹងលោកមានរូបកម្មដ្ឋានទៅអញ្ចឹងព្រះអង្គសម្ដែងពីសេចក្តីស្លាប់ហ្នឹងគឺវិញ្ញាណប្រាស់ទៅអញ្ចឹងលោកចាប់បានត្រង់ដែលថាអញ្ចឹងអាដែលនៅរស់ហ្នឹងនៅវិញ្ញាណទេតើហ្នឹងឯងលោកអត់ប្រកាន់ថានៅអត្តាតួខ្លួនលោកទេ ហ្នឹងឯងនៅតែវិញ្ញាណបានចិត្តតានុបស្សនាតបដ្ឋានហ្នឹងឯងអញ្ចឹងមរណសតិហ្នឹងជាបាតដែលនាំឲ្យមានវិបស្សនាអាចសម្រេចមគ្គផលទៅបានហ្នឹងឯងគ្រាន់តែមានសមាធិកើតឡើងមានបៃតិបាមកជាអាហ្នឹងគឺថាក្នុងការដែលហាមាត់ទទួលទឹកឃ្មុំផ្អែមហ្នឹងណាក៏មិនផ្អែមរីករាយអីក្នុងកាមគុណទេព្រោះមរណសតិឲ្យមានបៃតិនៅក្នុងប្រកម្មដ្ឋានចឹងហ្នឹងឯងដល់តែមានបៃតិវាអត់មានការភ័យតក់ស្លុតខ្លាចសេចក្តីស្លាប់ហ្នឹងទេព្រោះការខ្លាចស្លាប់ហ្នឹងវាជាទោសៈជាវ័នទេដែលកើតឡើងហ្នឹងហើយទោសៈវាអត់ប្រកបមួយបៃតិទេណាក្នុងអញ្ញសមានាចេតសិកយើងរៀនអ្នកគ្រូអភិធម្មរៀនយើងរៀនទៅដឹងទៅវាបៃតិហើយហ្នឹងហើយបៃតិត្រូវកើតជាមួយនឹងសោមនស្សហ្នឹងឯងលោភៈឬក៏មហាកុសលណាហ្នឹងឯងប៉ុន្តែនេះយើងមិនមែនជាលោភៈអីណាការដែលមានមរណសតិហ្នឹងគឺយោនិសោមនសិការៈស្រួលបួលទៅគឺមហាកុសលកើតឡើងហ្នឹងឯងមានសោមនស្សក្នុងមហាកុសលបានមានបៃតិហ្នឹងឯងអញ្ចឹងគឺដោះស្រាយបញ្ហាបានមិនមែនដោះស្រាយថាកុំឲ្យស្លាប់វាត្រូវតែស្លាប់ប៉ុន្តែវាសំខាន់ត្រង់តែចិត្តមិនខ្លាចស្លាប់ហ្នឹងហ្នឹងឯងដូចជាពេលវេលាចូលឆ្នាំអីនេះអញ្ចឹងអាហ្នឹងកដៅដៅសកដៅខ្មៅហ្នឹងវាកំពុងឲ្យកកេខ្សែជីវិតហ្នឹងហើយវាមិនមែនជារឿងស្វែងរកការសប្បាយរីករាយអីអីទៅទេហ្នឹងឯងតែទៅម៉េចកូនចៅនេះរស់សប្បាយតាមនឹងអញ្ចឹងណាបានសម្រាកពីកិច្ចការងារអីទៅហ្នឹងឯងតែក៏អាចចម្រើនណាមេត្តាចិត្តអីដល់គ្នាទៅបានហ្នឹងឯងឬក៏ថាយើងមានបត្រៃសរណគមស្រាប់ហើយអញ្ចឹងទៅក៏ទៅតាមទីវត្តអារាមអីក៏យើងបានថ្វាយបង្គំបូជាទំនុកបំរុងបច្ច័យ4អីដល់ប្រសង់អីអីចឹងហ្នឹងឯងសំបុណ្យផងទៅកូនចៅហ្នឹងឯងអាការដែលយើងសប្បាយរីករាយហ្នឹងវាលោភៈតែលោភៈទៅតែសប្បាយទៅវាហួងហែងហ្នឹងឯងដល់អាហួងហែងហ្នឹងឯងណាវាជាបច្ច័យដល់ទៅពេលវាមានការប្រែប្រួលទៅវាត្រូវកើតទុក្ខព្រោះការហួងហែងហ្នឹងឯងចឹងការហួងហែងដូចការស្រឡាញ់គ្នាវាមានសភាពនៃមនុស្សថាពីរនាក់គេណាស្រឡាញ់គ្នាហ្នឹងឯងប៉ុន្តែមនុស្សយើងវាចិត្តសន្សំសន្តានមកផ្សេងផ្សេងគ្នាហ្នឹងឯងការស្រឡាញ់គ្នាវាជារឿងរបស់មនុស្សពីរនាក់ប៉ុន្តែវាមានអាការបែកបាក់លែងលះគ្នាច្រើនណាហ្នឹងឯងរឿងពិភពលោកហ្មងមិនមែនតែស្រុកណាស្រុកណាទេគឺហ្នឹងឯងមានការស្រឡាញ់ណាហួងហែងស្វែងរកគ្នាតម្រាំតែបាននឹងណាណីផ្អែមល្ហែមហ្នឹងឯងណាថាសឹងតែអំបកអីទៅទៀតដោយស្រឡាញ់ហើយចង់បានក្តីស្រឡាញ់ពីអ្នកដទៃអីអីហ្នឹងហ្នឹងឯងប៉ុន្តែវាប្រែប្រួលភាពការហ្នឹងវាទៅតាមរឿងរៀងរៀងខ្លួនចឹងទៅអាការបែកបាក់លែងលះគ្នាហ្នឹងវាជារឿងចិត្តផ្សេងគ្នាហ្នឹងឯងហ្នឹងហ្នឹងបានយើងសិក្សាថាសូម្បីតែខ្លួនយើងម្នាក់ហ្នឹងឯងក៏គង់មានចិត្តល្អចិត្តមិនល្អប្រឆាំងគ្នាដែរពុទ្ធបរិស័ទយើងហ្នឹងឯងលោភៈអីកើតឡើងអីអីហ្នឹងចង់ប្រព្រឹត្តទៅក្នុងរឿងអីរឿងអីថាអូអាហ្នឹងបាបអាហ្នឹងពីវេរាហ្នឹងឯងដូចវាប្រព្រឹត្តទៅក្នុងកាមេសមិច្ឆាចារអីចឹងអាហ្នឹងវាជាពីវេរា ហ្នឹងវាដោយលោភៈហ្នឹងឯងតែអញ្ចឹងយើងមានបត្រៃណគមយើងមានហិរិអោតបៈយើងមានសិលយើងប្រឆាំងអីអត់ទេហ្នឹងឯងអានឹងបាបហ្នឹងឯងពីវេរាហើយជាការប្រព្រឹត្តថាមិនល្អនាំឲ្យខូចតម្លៃនៃជីវិតហ្នឹងឯងបាត់បង់កិត្តិយសគេឈ្មោះអីទៅតាមនឹងទៀតក្នុងបច្ចុប្បន្នហ្នឹងដោយការប្រព្រឹត្តតោះខុសកំឆ្គងអីអីផ្សេងផ្សេងហ្នឹងណាហើយនៅអាបាបកម្មពីវេរាដោយអំណាចនៃអកុសលកម្មហ្នឹងឲ្យបដិសន្ធិក្នុងអបាយភូមិបានទៀតអាហ្នឹងហេរិអោតបៈក្នុងកុសលហ្នឹងវាត្រូវប្រឆាំងហ្នឹងឯងហើយនិយាយពីបាបហ្នឹងវាមកប្រឆាំងម្ដងថាកុសលថាត្រូវធ្វើទានទេហ្នឹងឯងទានធ្វើអីខំប្រឹងរੂខំប្រឹងសំមកបាបហ្នឹងវាមកប្រឆាំងមិនឲ្យធ្វើទានចង់ធ្វើច្រើនប្រឆាំងថាតិចបានហើយចង់ធ្វើទៀតចង់កាន់សិលតែមិនបាច់កាន់ណាចឹងទៅវាមានបាបមកប្រឆាំងអាហ្នឹងគ្រាន់តែយើងម្នាក់ផងយើងគិតមើលចឹងទៅណាដើម្បីកុំឲ្យយើងប្រកែប្រកាន់ជាមួយអ្នកដទៃហើយយើងមានទំនាក់ទំនងគ្នាណានៅជាមួយគ្នាភរិយាស្វាមីមិត្តភក្តិអីហ្នឹងក៏ដោយយើងគិតថាតែយើងម្នាក់ផងចិត្តយើងម្នាក់ឯងហ្នឹងវានៅប្រឆាំងគ្នាចឹងរំជាមួយអ្នកដទៃចឹងបានសរុបមកគឺវាមានតែគេថាមានធัวតែមួយទេហ្នឹងដែលជាទីពឹងមិនឲ្យយើងមានសេចក្តីទុក្ខលំបាកទៅគឺការមិនប្រកាន់នឹងឯងចាមិនប្រកាន់ហ្នឹងមិនធម្មតាទេមួយមិនប្រកាន់ទៅដោយអំណាចនៃវិបស្សនាណាហ្នឹងឯងក្នុងកុសលថ្នាក់វិបស្សនាហ្នឹងក៏មិនប្រកាន់ហើយណាប៉ុន្តែរហូតដល់ទៅថាអរិយមគ្គសមុច្ឆេតបហានៈទៅអាការមិនប្រកាន់ហ្នឹងហ្នឹងអាការមិនប្រកាន់ជាឈ្មោះនៃព្រះនិព្វានហ្នឹងគឺបានន័យថាការប្រកាន់មិនកើតឡើងជារៀងរហូតហ្នឹងហើយអញ្ចឹងទៅជាអនាទានាងហ្នឹងជាឈ្មោះនៃព្រះនិព្វានអាការប្រកាន់ដោយទិដ្ឋិនិងតណ្ហាហ្នឹងត្រូវកាត់ដោយសោតាបត្តមៈទៅមិនកើតជារៀងរហូតហ្នឹងឯងហ្នឹងគឺជាទីពឹងអត់ប្រែប្រួលទេចាហ្នឹងឯងជាបរមសុខអញ្ចឹងយើងភរិយាស្វាមីមិត្តភក្តិអីហ្នឹងយើងកាត់បន្ថយអាការដែលយើងទៀមទាស្អីស្អីពីគ្នាហ្នឹងឯងព្រោះយើងមានទិសដៅនៃជីវិតរបស់យើងអានោះគឺថាម្នាក់ឯងហ្មងចាណាគុណចាស់ក៏មួយអង្គឯងចឹងទៅពុទ្ធបរិស័ទយើងក៏តែម្នាក់ម្នាក់ឯងទោះជាចង់ជួយគ្នាក៏ធ្វើឲ្យគ្នាអត់បានទេធ្វើជាទីពឹងមួយអង្គឯងហ្នឹងណាប៉ុន្តែយើងអាចដូចថាបានជាកម្លាំងចិត្តណាហ្នឹងឯងដូចថាយើងជួយគ្នាខាងក្រៅខាងក្រៅដូចភរិយាស្វាមីអីក៏សមសទ្ធាសមសីលាសមចាគាសមបញ្ញាចឹងទៅសមសមនោះស្មើហ្នឹងឯងមានសទ្ធាសិលចាគៈបញ្ញាអីហ្នឹងដោយអ្នកកលៈមេត្តាអ្នកកលៈបៃតាហើយចាដែលបានទូលព្រះរាមាពភាអំពីរឿងដែលបានគ្នាជាភរិយាស្វាមីហ្នឹងហ្នឹងឯងតាំងពីដើមរហូតមកក្មេងៗមុំកំឡោះហ្នឹងទូលព្រះអង្គអញ្ចឹងរហូតមកដល់ចាស់ចាស់ហ្នឹងហើយក៏ដូចថាប្រាថ្នាជួបគ្នាអញ្ចឹងទៅទៀតឲ្យដល់ព្រះនិព្វានបានព្រះពុទ្ធអង្គសម្ដែងពីសមៈ4ហ្នឹងឯងសទ្ធាសិលចាគៈបញ្ញាហ្នឹងបានជួបគ្នារហូតដល់ព្រះនិព្វានដូចនៅដែនសាកេតព្រាហ្មណ៍ពីរនាក់ហ្នឹងធ្លាប់ជាមេត្តាបិតារបស់ព្រះបរមពុរិស័ទច្រើនជាតិហើយគាត់ចាស់ទៅមកឃើញពុទ្ធអង្គថាកូនថាកូនមែនទេប៉ុន្តែកូនហ្នឹងទៅចោលឪពុកម្ដាយយូរហើយហ្នឹងឯងថាចឹងឯងគាត់ចាស់ផងទៅគាត់នឹកឃើញកូនគាត់បង្កើតជាតិហ្នឹងឯងតាមពិតកូនពីជាតិមុនមកចឹង នៅសាកេតហ្នឹងហើយហើយព្រះពុទ្ធអង្គក៏អនុគ្រោះតបស្នងសងគុណព្រោះសិតតែជាញាតិមានឧបការៈគុណណាមិនមានជាតិនេះប៉ុន្តែពីជាតិមុនមកណាចាហ្នឹងហើយយើងយកទៅតាមកតិរបស់សប្បុរសការដែលនឹករលឹកដឹងគុណហ្នឹងវាជួយសម្រួលផ្លូវចិត្តយើងណាមិនចេះតែឲ្យតោមនោះមិនចេះតែឲ្យបន្ទុះទាស់មិនចេះតែឲ្យស្អប់អ្នកណាអ្នកណាទេហ្នឹងឯងព្រោះមនុស្សយើងសិតតែមានគុណតិចច្រើនតូចធំអីហ្នឹងទៅវិញទៅមកមែនប៉ុន្តែកុំឲ្យយើងកាច់កិនគ្នាកុំឲ្យយើងកាច់ថាគេល្អមកយើងយើងក៏ល្អទៅគេអាហ្នឹងរួចគ្នាអាហ្នឹងអត់ត្រូវទេព្រោះសេចក្តីល្អយើងមិនអាចលុបបំបត្តិណាมันអាចលុបសេចក្តីល្អរបស់អ្នកដទៃដោយសេចក្តីល្អរបស់យើងទេព្រោះសេចក្តីល្អរបស់យើងវានៅក្នុងចិត្តយើងហ្នឹងហើយយើងមិនអាចទៅលុបសេចក្តីល្អរបស់អ្នកដទៃបានទេដូចជាអ្នកដទៃដូចថាបានជួយជីវិតយើងដោយអាហារបាយទឹកនំចំណីអីជាដើមអញ្ចឹងទោះជាយើងធ្វើល្អប៉ុណ្ណាក៏ដោយសារយើងមានជីវិតរស់នៅមកហ្នឹងឯងហើយជាសេចក្តីល្អរបស់យើងទេតើអញ្ចឹងយើងនៅតែនឹករលឹកឃើញគុណអ្នកដទៃទៅសំបីថាថ្ងៃក្រោយវាមានការទាស់ចិត្តអីគ្នាធម្មតាហ្នឹងឯងយើងនិយាយថាធម្មតាអញ្ចឹងចុះហ្នឹងឯងប៉ុន្តែយើងក៏កុំភ្លេចនឹកគុណអ្នកដទៃព្រោះគុណវាមិនអាចលុបបំបត្តិបានដោយសារគ្រាន់តែយើងទាស់គ្នារឿងអីមួយអញ្ចឹងណាហ្នឹងឯងមិនសូវជួបគ្នាអីមិនជាមាត់ករੂគ្នាអីក៏ដោយប៉ុន្តែកុំលុបបំបត្តិគុណអ្នកដទៃទៅហ្នឹងឯងព្រោះការដែលយើងចិត្តទៅនឹកឃើញទៅវានាំឲ្យយើងចម្រើននៅមេត្តាចិត្តកុសលចិត្តទៅហ្នឹងគឺជាសម្បត្តិរបស់យើងទេបើយើងនឹកឃើញទៅចិត្តតែមួម៉ៅចិត្តតែទាស់ចិត្តតែស្អប់ចឹងទៅមិនសមអ្នករតីធ្វើអញ្ចេះចេះចេះដាក់យើងចឹងទៅវាជាការសន្សំបាបអកុសលក្នុងចិត្តរបស់យើងវាជារឿងដែលមិនឆ្លាតខ្លួនយើងល្ងងខ្លួនយើងព្រោះនៅក្នុងអកុសលហ្នឹងវាសិតតែប្រកបជាមួយមោហៈណាគ្រប់គណៈចិត្តណាលោភៈមោហៈហ្នឹងណាគឺសិតតែមានមោហៈចេតសិកប្រកបជាមួយហ្នឹងឯងមិនឆ្លាតទេឲ្យតែជាអកុសលហ្នឹងឯងចឹងដូច្នេះគឺថាដែលសូម្បីតែថាយើងមិនបានជួបគ្នាអីយ៉ាងណាក៏យើងនឹករលឹកឃើញគុណហ្នឹងឯងល្អអាហ្នឹងជាកតិបណ្ឌិតហ្នឹងឯងព្រោះបណ្ឌិតហ្នឹងមានអង្គ4ណាហ្នឹងឯងគេថាអត្តសុទ្ធិធ្វើខ្លួនឯងឲ្យបរិសុទ្ធបរសុទ្ធិជួយញ៉ាំងចឹងណាជួយជំរុញជួយផ្ដល់នៅចំណេះដឹងអីអីការខ្សែគប់អីអីហ្នឹងឲ្យអ្នកដទៃបានបរិសុទ្ធផងហើយនឹងទី3ហ្នឹងគឺមានសង្ឃហវត្ថុដែលប្រព្រឹត្តទៅហ្នឹងឯងគាត់ថាមានទានមានបិយវាចាសម្ដីពីរោះណាទានហ្នឹងក៏មានទាំងអមិសទានធម្មទានហ្នឹងបយវាចាហ្នឹងក៏ធម្មទានហ្នឹងហ្នឹងឯងឬពាក្យសម្ដីយើងនិយាយពីរោះធម្មតាអីហ្នឹងជាមួយគ្នាហ្នឹងទៅទាំងធម្មទានហ្នឹងអដ្ឋចរិយាហ្នឹងគឺបញ្ញាណាដែលប្រព្រឹត្តធ្វើអីអីឲ្យអ្នកដទៃបានប្រយោជន៍ហ្នឹងឯងហើយនឹងសមាណត្តតាមិនប្រកាន់រឹកណាមិនចើងម៉ើងឆ្មើងឆ្មៃទេគឺថាប្រព្រឹត្តស្មើអញ្ចឹងទៅដោយបាសិកាវិសាខាអីហ្នឹងជាមួយនរណានរណាអីដែលមកនៅជាមួយហ្នឹងគឺថាជាមិត្តសម្លាញ់អីនឹងគ្នាហ្នឹងនៅកាត់បបួលទៅវត្តបានស្ដាប់ពធហ្នឹងធ្វើឲ្យនោះមនីអីផ្សេងផ្សេងដែលមកចោះចូលជាមួយគាត់ហ្នឹងស្រឡាញ់គាត់ណាសិតតែម៉ែម្ចាស់ម៉ែម្ចាស់អីអីហ្នឹងចឹងទៅដោយសារគាត់មានសង្ឃហវត្ថុហ្នឹងឯងទាំងទ្រព្យសម្បត្តិក៏គាត់ជួយផ្ដល់ទំនុកបំរុងទៅឲ្យសប្បាយចិត្តទៅពេលសម្ដីក៏គាត់ពីរោះទៅមិននិយាយបង្អាប់បង្អន់មើងងាយមើលថោកអីទេមនុស្សទោះជាម្ដេចម្ដាស្រឡាញ់ខ្លួនណាហ្នឹងឯងមិនត្រូវការឲ្យអ្នកណាមកមើងងាយមើលថោកបង្អាប់បង្អន់អីចឹងទៅវាអន់ចិត្តហ្នឹងឯងចឹងគឺស្រឡាញ់គាត់ហ្នឹងឯងគាត់មានបញ្ញាដឹកនាំហ្នឹងឯងអដ្ឋចរិយាហើយមិនប្រកាន់រឹកទៀតចឹងទៅគាត់បបួលទៅវត្តទៅហ្មងចឹងមិនតាន់មានសិលក៏ទៅដែរទៅមានសិលនៅក្នុងវត្តហ្នឹងសម្រាប់មគ្គផល លទៀតហ្នឹងឯងហ្នឹងគឺជាអង្គរបស់បណ្ឌិតទី3ហ្នឹងឯងចែកទៅជាសង្ហវត្ថុប្រព្រឹត្តទៅដោយការសង្គ្រោះហ្នឹងវាប្រព្រឹត្តទៅក្នុងវត្ថុហ្នឹងឯងគឺថាទីតាំងវត្ថុហ្នឹងដូចយើងបញ្ញកិរិយាវត្ថុអញ្ចឹង10អញ្ចឹងហ្នឹងឯងជាទីតាំងនៃការបំពេញបុណ្យមហាកុសលកើតឡើងហ្នឹងដែលប្រព្រឹត្តទៅជាបុណ្យហ្នឹងប្រព្រឹត្តទៅក្នុងវត្ថុ10អញ្ចឹងណាការសង្គ្រោះហ្នឹងអញ្ចឹងប្រព្រឹត្តទៅក្នុងវត្ថុ4ត្រូវសង្គ្រោះគ្រោះ4មុខហ្នឹងឯងដោយទានមួយដោយបយៈវាចាសម្ដីពីរោះមួយអដ្ឋចរិយាការងារប្រព្រឹត្តជាប្រយោជន៍មួយហើយនឹងសមាណត្តតាមិនគេថាសមាណត្តតាប្រែថាតម្កល់ខ្លួនស្មើហ្នឹងឯងក្រៃលែងមែនទែនគឺព្រះសម្មាសម្ពុទ្ធទាំងសមាណត្តតាដែលព្រះអង្គមិនបរិនិព្វានទៅមិនយកត្រឹមតែព្រះអរហន្តបរិនិព្វានទៅទេព្រះអង្គរួមសុខទុក្ខជាមួយនឹងសត្វលោកមនុស្សទេវតាហ្នឹងឯងមិនអាចរាប់ចំនួនបានណាហ្នឹងឯងព្រះអង្គដើម្បីនឹងស្រោចស្រង់សត្វលោកបរិនិព្វានទៅនៅពេលដែលព្រះអង្គបានត្រាស់ដឹងមើលមើលអ្នកដែលបរិនិព្វានទៅជាមួយនឹងព្រះអង្គនឹងមានកំណត់ចំនួនបានទេណាគ្រាន់តែព្រះអង្គប្រកាសដូចជាមង្គលសោតមួយប៉ុណ្ណឹងមិនអាចកំណត់ចំនួនទេវតាដែលសម្រេចមគ្គផលបានហើយហ្នឹងគឺថាក្នុងពេលវេលាដែលព្រះពុទ្ធអង្គត្រាស់ដឹងហ្នឹងគេត្រូវបានសម្រេចមគ្គផលទោះជាមិនតាន់ជាព្រះអរហន្តអីក៏មិនដូចជានៅយូរអីប្រមាណដូចតែបរិនិព្វានទៅជាមួយនឹងព្រះអង្គអញ្ចឹងទៅដែរហ្នឹងឯងព្រោះបានសម្បត្តិព្រះនិព្វានហើយហ្នឹងឯងអញ្ចឹងគឺដោយព្រះពុទ្ធអង្គមួយព្រះអង្គហ្នឹងប្រព្រឹត្តទៅក្នុងសមាណត្តតាហ្នឹងបើប្រៀបទៅនឹងអធិដ្ឋានធម៌4ប្រការនៅក្នុងធាតុវិភង្គសោត3ដកលេខ28ហ្នឹងឯងសមាណត្តតាហ្នឹងព្រះអត្ថកថាក្នុងចរិយា3ដកហ្នឹងលោកលើកឡើងចរិយា3ដកលោកលើកប្រៀបរវាងសង្ហវត្ថុ4ហើយនឹងក្នុងធាតុវិភង្គសោតដែលពុទ្ធអង្គសម្ដែងពីអធិដ្ឋានធម៌4ប្រការនេះហ្នឹងឯងត្រង់ដែលថាទានហ្នឹងណាទានហ្នឹងគឺត្រូវគ្នានឹងចាគាអធិដ្ឋានក្នុងអធិដ្ឋានធម៌4ណាទានហ្នឹងគឺចាគាអធិដ្ឋានដល់បិយវាចាត្រូវគ្នានឹងសច្ចាអធិដ្ឋានហ្នឹងឯងហើយដល់មកនេះសមាណត្តតាទី3នេះត្រូវគ្នានឹងបញ្ញាអធិដ្ឋានហើយសមាណត្តតានេះត្រូវគ្នានឹងឧបសមាធិដ្ឋានហ្នឹងឯងអធិដ្ឋានធម៌ទាំង4ហ្នឹងនឹងឧបសមៈស្ងប់ស្ងប់រហូតដល់ព្រះអរហន្តហ្នឹងឯងអញ្ចឹងនៅក្នុងអង្គរបស់បណ្ឌិតហ្នឹងទី3ហ្នឹងហើយនឹងទី4គឺកតញ្ញូតាធម៌នេះឯងអញ្ចឹងយើងទៅតាមកតិរបស់បណ្ឌិតកតិសប្បុរសដំណើរបុគ្គលដែលស្ងប់រងាប់ក្នុងលោកដង្ហែព្រះអង្គទៅទីបំផុតទុកហើយយើងបានភ្លៀងបានអីចឹងតិចអីចឹងមកផងទៅអាហ្នឹងជាបកតោបនិស្សយបច្ច័យដល់ពេលយើងតិចអញ្ចឹងទៅចិត្តរបស់យើងដូចថាត្រូវគ្នានឹងធัวស្ងប់ហ្នឹងហ្នឹងឯងក្នុងដំណើរដង្ហែព្រះអង្គទៅកាន់ព្រះនិព្វានស្ងប់តិចណាអាហ្នឹងអាហ្នឹងឧតោហ្នឹងជាបកតោបនិស្សយបច្ច័យនៃមហាកុសលហ្នឹងឯងហ្នឹងឲ្យយើងដឹងថាយើងមានមហាកុសលនេះចិត្តស្ងប់ចិត្តតិចចិត្តស្រួលចិត្តសប្បាយរីករាយក្នុងកុសលធម៌ហើយកុសលមានទិសដៅទៅព្រះនិព្វានទៀតហើយគុណចាស់អង្គគ្រូគេជាតើលោកលើកកន្លែងហ្នឹងឯងទៅសូមសួរលោកគ្រូនៅក្នុងរាជសោត3ដក41សកទេវរាជរំលឹកដាស់តឿនពួកទេវតាថានរៈណាដូចជាយើងនរៈនោះត្រូវរក្សាឧបោសថប្រកបដោយអង្គ8ក្នុងតិថីទី14ផងតិថីទី15ផងទី8នៃបៈផងបរិហារិយបៈផងសកទេវរាជជ្រាបគុណរបស់ឧបោសថទៅលះបង់សម្បត្តិក្នុងទេវលោកទៅរក្សាឧបោសថ1ខែ8ថ្ងៃបុគ្គលអាចទទួលនៅសកសម្បត្តិបានដោយឧបោសថកម្មបែបនេះគេថានោះឯងដែលសកៈជាធំ បានច្រៀងហ្នឹងគឺតោះហើយច្រៀងមិនត្រូវទេព្រោះសកៈជាធំមិនទាន់ប្រសចាករាគៈទោសៈមោហៈមិនទាន់ផុតចាកជាតិជារាមិនទាន់ផុតចាកទុក្ខប៉ុន្តែបគាថានេះបើប្រខៃណាស្របពោលថានរណាប្រកាសដូចយើងជាប្រខៃណាស្របមានភរៈដាក់ចុះហើយប្រសចាករាគៈទោសៈមោហៈរួចស្រឡះចាកទុក្ខភិក្ខុជាអរហន្តខៃណាស្របទៅគួពោលនៅគាថាថានរៈណាប្រកាសដូចយើងនរៈនោះត្រូវរក្សាឧបោសថនឹងសំសួរលោកគ្រូថាតើប្រសូតសរសើរបខៃណាស្របឬក៏សរសើរបោសុតតើបោសុតហ្នឹងជាមជ្ឈមបដិបទាដែរឬទេហ្នឹងគឺសរសើរបោសុតគុណចាបោសុតហ្នឹងគឺមានទិសដៅទៅរកការអស់រាគៈទោសៈមោហៈខ្លឹមសារនៃប្រសូតហ្នឹងមិនមែនគ្រាន់តែសម្បត្តិទេវតាទេហ្នឹងឯងព្រះពុទ្ធអង្គទ្រង់រំលឹកដាស់តឿនមួយកន្លែងមួយកន្លែងនោះក៏សំខាន់ដែរកន្លែងផ្សេងផ្សេងយើងដឹងហើយដោយព្រះអង្គប្រទានចំពោះបាសកាវិសាខាឬក៏ដូចជាសក្យៈណាហ្នឹងឯងបិតារបស់ព្រះវិឌុដភៈហ្នឹងឯងតានាមអីបងនិតណាបិតាព្រះវិឌុដភៈអត់ទេសក្យៈមហានាមហ្នឹងឯងណាជីតាជីតាជីតារបស់ព្រះវិឌុដភៈណាហ្នឹងឯងសក្យមហានាមនោះព្រះអង្គប្រទានឧបោសថសិលហើយបាសិកាវិសាខាអីអីហ្នឹងឯងសក្យមហានាមសក្យមហានាមហ្នឹងបានភរិយាទៅបានធីតាវាសភៈខត្តយាហ្នឹងឯងបានវាសភៈខត្តយាហ្នឹងបានវិឌុដភៈហ្នឹងហ្នឹងហ្នឹងយើងធ្លាប់បានជ្រាបហើយពីរឿងដែលព្រះអង្គប្រទានឧបោសថហ្នឹងប៉ុន្តែគ្រាន់តែខ្ញុំណាធ្លាប់មើលទៅជួបនៅក្នុងធម្មបតតកថាក្នុងយមកបរិហាណាកន្លែងហ្នឹងរឿងរ៉ាវវែងយមកបរិហាហ្នឹងឯងតាមធម្មបតតកថាហ្នឹងនៅពេលដែលព្រះមហាមោគលានមានសំណូមពរអីពីពុទ្ធបរិស័ទច្រើនណាស់ភិក្ខុភិក្ខុនីតាមនេរៈសាមណេរីសកមាណាបាសកបាសិកាអីហ្នឹងគឺចាំទទួលព្រះអង្គអញ្ចឹងគឺព្រះមហាមោគលានហ្នឹងក៏បាននិមន្តទៅទូលសួរព្រះអង្គយាងមកពេលណាអីអីទីកន្លែងណាណាអីហ្នឹងបានពុទ្ធអង្គទ្រង់ប្រកាស7ថ្ងៃទៀតហ្នឹងគឺទៅដល់ថ្ងៃពាក់កណ្ដាលខែអាសត់ហ្នឹងហ្នឹងឯងអង្គត្រូវយាងមកនៅខ្លោងទ្វារនៅគួសង្កសៈហ្នឹងឯងហើយកន្លែងហ្នឹងយើងមើលមើលក្នុងហ្នឹងព្រះអង្គសម្ដែងថាឲ្យបាសកបាសិកាហ្នឹងរក្សាឧបោសថសិលហ្នឹងឯងចាំទទួលតថាគតហ្នឹងឯងគឺថាសំខាន់ណាស់បោសិទ្ធសិលបានជាព្រះអង្គទ្រង់រំលឹកហ្នឹងហ្នឹងឯងអញ្ចឹងគឺគុណចាស់លើកឡើងពីមជ្ឈមបដិបទាមជ្ឈមបដិបទាគឺយកឲ្យដល់កំពូលទៅគឺអរិយមគ្គប្រកបដោយអង្គ8ប្រការហ្នឹងឯងប៉ុន្តែត្រូវអាស្រ័យសតិប្បដ្ឋានជាបុព្វភាគហ្នឹងឯងកណ្ដាលអភិជានិងតោមនោះកណ្ដាលសាសតតិដ្ឋិនិងឧឆេតតិដ្ឋិហ្នឹងឯងដែលព្រះអង្គប្រកាសធัวទាំងឡាយដែលប្រព្រឹត្តទៅអាស្រ័យបច្ច័យអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណហ្នឹងគឺព្រះអង្គទ្រង់ប្រកាសធัวហ្នឹងដោយអំណាចនៃមជ្ឈមបដិបទាដោយការដែលមានវិបស្សនាញាណចម្រើនឡើងរហូតដល់បានត្រាស់ដឹងសច្ចធម៌ទៅបានប្រកាសធម៌ជាកណ្ដាលហ្នឹងគឺធម៌ជាកណ្ដាលហ្នឹងអាហ្នឹងបានន័យថាជាធម្មតាធម៌ទេជាធម្មជាតិសម្រាប់សត្វលោកហ្នឹងណាហ្នឹងឯងមិនមែនធัวហ្នឹងជាតួមជ្ឈមបដិបទានាំសត្វឲ្យបានទៅកាន់ព្រះនិព្វានទេអវិជ្ជាជាបច្ច័យនៃសង្ខារហ្នឹងណាក៏ប៉ុន្តែដែលព្រះអង្គទ្រង់ប្រកាសសម្ដែងអំពីមជ្ឈម ដិបទាគឺសតិប្បដ្ឋានវិបស្សនារហូតបានសម្រេចអរិយមគ្គហ្នឹងបានឃើញបដិច្ចសមុបាទធម៌ហ្នឹងឯងចាហ្នឹងឯងការដែលឃើញបដិច្ចសមុបាទធម៌ហ្នឹងតួដែលឃើញហ្នឹងតួបញ្ញាហ្នឹងប្រព្រឹត្តទៅគឺថាកណ្ដាលសាសតទិដ្ឋិនិងឧឆេតទិដ្ឋិដូចជាការដែលយល់ថាបុគ្គលណាធ្វើកម្មបុគ្គលនោះទទួលផលវិបាករបស់កម្មបានន័យថាវត្តដាក់ហ្នឹងបុគ្គលធ្វើឲ្យខ្លួនឯងអញ្ចឹងណាហ្នឹងឯងវាជាប់ទៅដោយសាសតទិដ្ឋិនៅប្រកម្មមានខ្លួនឯងអ្នកធ្វើកម្មអ្នកទទួលវិបាកកម្មហ្នឹងឯងហើយពុទ្ធបរិស័ទយើងហ្នឹងដែលនៅជាបឋិជនហ្នឹងមានច្រើនហើយចាអានេះធ្វើបុណ្យបានវាចាបាបកម្មសិលអីបានណាហ្នឹងឯងគ្រាន់តែថាវានៅជាប់ដោយសាសតទិដ្ឋិហ្នឹងអប់រំចម្រើនមជ្ឈិមបដិបទាមកបានលះបង់សាសតទិដ្ឋិហ្នឹងដែលយល់ថាមានខ្លួនយើងអ្នកធ្វើកម្មហើយមានខ្លួនយើងទទួលផលវិបាករបស់កម្មហ្នឹងហ្នឹងឯងបើអញ្ចឹងវាយ៉ាងម៉េចទៅវិញហ្នឹងឯងព្រោះអាការដែលថាយើងស្លាប់ទៅសូន្យអាហ្នឹងវាឧឆេតទិដ្ឋិអាហ្នឹងវាត្រង់ថាអាឧឆេតទិដ្ឋិហ្នឹងវាមានអាក្រោតក្រៀតអាល្អិតទៀតអាក្រោតក្រៀតយើងណាមិនប្រកាន់ទេមិនយល់ថាស្លាប់ទៅសូន្យទេប៉ុន្តែនេះវាអាចនៅត្រង់ថាអ្នកដតីធ្វើកម្មហើយយើងទទួលណាផលកម្មដែលអ្នកដតីធ្វើហ្នឹងឯងដោយអ្នកដតីធ្វើអំពើមិនគួរកប់បីអីចឹងទៅណាផលកម្មហ្នឹងគឺយើងអ្នកទទួលអាហ្នឹងឧឆេតវាទហ្នឹងឯងតើតែមានស្មារតីរលឹកឲ្យបានជាសតិប្បដ្ឋានទៅយើងដឹងបដិច្ចសមុបាទធម៌ហ្នឹងឯងតែប្រធានចម្រើនទៅវិបស្សនាទៅឃើញក្បួននៃវត្តដាក់ដែលប្រព្រឹត្តទៅគឺវាមិនអាចថាអំពើកម្មនៅក្នុងបុគ្គលម្នាក់ហើយកម្មហ្នឹងមកឲ្យវិបាកឆ្លងមកម្នាក់ផ្សេងទៀតវាអត់ដែលមានអញ្ចឹងទេហ្នឹងឯងវាប្រព្រឹត្តទៅជាកសែនៃវត្តដាក់ហ្នឹងឯងថាកិលេសវានាំឲ្យកើតកម្មហ្នឹងឯងអត់មានតួអត្តាអ្នកធ្វើកម្មទេយើងគ្រាន់តែសន្មត់ទេយើងធ្វើបុណ្យយើងធ្វើបាបយើងទទួលផលបុណ្យផលបាបអីយើងនិយាយបានណាត្រឹមត្រូវមិនហាមមិនឲ្យនិយាយទេហ្នឹងឯងប៉ុន្តែអាការយល់ខុសនៅលើយើងនេះយល់ខុសតែបើយើងគ្រាន់តែនិយាយដោយសន្មត់អត់យល់ខុសទេអាហ្នឹងគឺត្រឹមត្រូវហើយហ្នឹងហើយយើងនិយាយយើងធ្វើកម្មយើងទទួលវិបាកកម្មហ្នឹងយើងនិយាយសន្មត់ទៅតាមកសែនៃវត្តដាក់ហ្នឹងប៉ុន្តែដែលយើងយល់ត្រូវយើងអត់ប្រកាន់ថាមានអត្តាដែលជាអ្នកធ្វើកម្មទេតែកម្មកើតពីអវិជ្ជាតណ្ហាបាទាននេះដល់ទៅមិនដឹងនាមរូបទៅវាប្រកាន់នាមរូបវាតក់ស្លុតទៅវាញ៉ាំងចេតនាដែលកើតឡើងហ្នឹងឲ្យទៅជាអភិសង្ខារគឺកម្មត្រូវការអីត្រូវការអីតណ្ហាហ្នឹងធ្វើឲ្យចេតនាហ្នឹងសម្រេចទៅជាកម្មហើយជាពូជអបាយភូមិពូជមនុស្សពូជទេវតាឲ្យទុកគេដាំពូជទុកឲ្យសុខគេដាំពូជសុខដោយតួចេតនាហ្នឹងហ្នឹងហើយអាហ្នឹងគឺកម្មកើតមកអំពីកិលេសហ្នឹងអត់មានអត្តាអ្នកធ្វើកម្មទេណាហើយបានដឹងពីការអស់ទៅនៃកម្មហ្នឹងព្រោះអស់អវិជ្ជាតណ្ហាបាទានព្រះអរហន្តគង់បច្ចុប្បន្ននៅតែនៅរស់តើហើយចេតនាមានតើតែចេតនាអត់ជាអភិសង្ខារជាពូជឲ្យមានបដិសន្ធិក្នុងអបាយភូមិមនុស្សទេវតាអីទេចេតនាជាកិរិយាអញ្ចឹងណាហ្នឹងឯងនៅពីអត់មានអវិជ្ជាតណ្ហាបាទានវាអត់មានអីជាបច្ច័យឲ្យចេតនាហ្នឹងទៅជាអភិសង្ខារទេយើងឃើញការអស់ទៅនៃកម្មហ្នឹងឯងការដែលឃើញនេះឯងទូបញ្ញានឹងឯងជាមជ្ឈិមបដិបទាតែយល់ត្រូវណាសម្មាទិដ្ឋិយល់ត្រូវអាហ្នឹងជាមជ្ឈិមបដិបទាត្រូវហ្នឹងគឺផ្លូវកណ្ដាលហ្នឹងគឺកណ្ដាលសាសតទិដ្ឋិនិងឧឆេតទិដ្ឋិហ្នឹងឯងកណ្ដាលអភិជានិងទោមនស្សកណ្ដាលកាមសខលិកានុយោគនិងអត្តកិលមដ្ឋានុយោគណាហ្នឹងឯងហ្នឹងគឺមជ្ឈិមបដិបទាហ្នឹងគឺដោយតួបញ្ញាហ្នឹងគឺឃើញបដិច្ចសមុបាទធម៌ណាឃើញសច្ចធម៌តួឃើញហ្នឹងបានជាមជ្ឈិមបដិបទាដែលព្រះពុទ្ធអង្គសម្ដែង បដិច្ចសមុបាទធัวហ្នឹងគឺព្រះអង្គសម្ដែងឲ្យពុទ្ធបរិស័ទយើងនឹងឯងបានស្គាល់សម្មាបដិបទាដែលជាផ្លូវកណ្ដាលហ្នឹងគឺថាកំចាត់បងនៅអាសាសតទិដ្ឋិឧឆេតទិដ្ឋិហ្នឹងទៅឃើញបដិច្ចសមុបាទធัวហ្នឹងឯងមិនមែនតួបដិច្ចសមុបាទធัวហ្នឹងជាតួមជ្ឈិមបដិបទាទេហ្នឹងឯងគឺឃើញបដិច្ចសមុបាទធัวឃើញអរិយសច្ចធัวហ្នឹងឯងការដែលឃើញការដែលចាក់ធ្លុះហ្នឹងអាហ្នឹងបានជាផ្លូវកណ្ដាលវាអត់ប្រកម្មថាមានអត្តាសត្វបុគ្គលស្លាប់ទៅកើតទៀតទេប៉ុន្តែបដិសន្ធិវិញ្ញាណកើតមានព្រោះកម្មជាបច្ច័យអត់មានអត្តាទេណាហ្នឹងហើយហើយអត់មែនស្លាប់ទៅសូន្យទេព្រោះកម្មជាបច្ច័យឲ្យបដិសន្ធិណាអត់មានយល់ថាស្លាប់ទៅសូន្យទេអត់មានឧឆេតទិដ្ឋិអីហើយអត់មានអត្តាអីពលឹងវិញ្ញាណអីស្ទុះអន្តោលទៅកើតទេគឺអាស្រ័យកម្មជាបច្ច័យមានអានុភាពឲ្យបដិសន្ធិបដិសន្ធិកម្មជារូបបដិសន្ធិវិបាកជាមនុស្សក៏បានទេវតាក៏បានព្រំក៏បានដោយអានុភាពនៃកម្មជាបច្ច័យអ្វីដែលកើតឡើងហើយអត់មានទៅកើតទៀតទេតែងតែរលត់ទៅប៉ុន្តែអ្វីដែលកើតបន្តបដិសន្ធិក៏កើតបន្តពីចុតិចិត្តដែលស្លាប់ហ្នឹងត្រូវបដិសន្ធិព្រោះកម្មជាបច្ច័យឲ្យកើតហ្នឹងហើយអាហ្នឹងគឺការដែលឃើញអញ្ចឹងហ្នឹងឃើញបដិច្ចសមុបាទធัวហ្នឹងឯងគឺការឃើញហ្នឹងជាសម្មាទិដ្ឋិណាកណ្ដាលសាសតទិដ្ឋិនិងឧឆេតទិដ្ឋិហ្នឹងឯងហ្នឹងក្នុងខ្លឹមសារដែលជាមជ្ឈិមបដិបទាហើយចំណែកឧបោសថសិលនេះជាឧបនិស្សយបច្ច័យក្នុងការដែលពុទ្ធបរិស័ទយើងមានបរតនត្រ័យទៅយើងមាននិច្ចសិលទៅហើយឧបោសថសិលទទួលមរតកអំពីព្រះពុទ្ធអង្គមកហ្នឹងឯងដែលយើងប្រតិបត្តិក្នុងឧបោសថហ្នឹងយើងកុំគិតថាអានឹងរបស់យើងយើងចង់រក្សាចង់ដាច់ដោយអីចឹងទៅអានឹងវាដូចងាយងាយប៉ុន្តែបើយើងនឹកថាណែឧបោសថនេះណាមរតករបស់ព្រះពុទ្ធអង្គណាយើងជាសក្យបុត្រសក្យធីតាណាកូនប្រុសកូនស្រីព្រះអង្គទទួលមរតកព្រះអង្គត្រូវថែរក្សាឲ្យល្អណាតែដល់អញ្ចឹងទៅយើងវាមានអាឆន្ទៈគាត់ថាឃើញតម្លៃនៃឧបោសថសិលនោះថ្លៃឡើងគឺថាយើងមិនធ្វេសប្រហែសក្នុងការរក្សាទៅពីទៅពះអីអីដូចថាចង់ដាច់ចង់សៅមងអីទៅទេព្រោះនេះគឺថាជាមរតករបស់ព្រះសម្មាសម្ពុទ្ធជាគ្រូជាសាស្តាលើអស់មនុស្សនិងទេវតាទាំងឡាយសម្បត្តិនឹងសំខាន់ណាស់ដែលយើងទទួលបាននេះហ្នឹងឯងយើងអស់ចាបណ្ណាទទួលមរតកអំពីព្រះពុទ្ធអង្គបាននេះហ្នឹងឯងដូច្នេះឧបោសថសិលរបស់យើងហ្នឹងមានទិសដៅទៅរកអមតៈគឺព្រះនិព្វានហ្នឹងឯងព្រោះរក្សាឧបោសថទៅមានសទ្ធម្មសវណៈស្ដាប់ព្រះសទ្ធម្មទៅមានធម្មសាកឆាអញ្ចឹងទៅមានសមថៈទៅមានវិបស្សនាទៅហ្នឹងឯងដោយឧបោសថសិលហ្នឹងឯងមានអាហារនៃឧបោសថហ្នឹងក៏នាំឲ្យសម្រេចមគ្គផលទៅបានហ្នឹងហើយអញ្ចឹងឧបោសថសិលហ្នឹងរក្សាដើម្បីអស់រាគៈទោសៈមោហៈហ្នឹងហើយគឺក្នុងវិគាថាហ្នឹងគឺសរសើរឧបោសថសិលហ្នឹងឯងអញ្ចឹងហើយគុណចាស់សួរមួយទៀតតើបតិបរមៈបុគ្គលអាចសម្រេចគុណវិសេសឈានវិបស្សនាក្នុងអត្តភាពនោះដែរឬទេមិនបានតែលោកតរៈគុណចាស់ហ្នឹងឯងព្រោះបីពួកខាងដើមគឺបានលោកតរៈហ្នឹងហើយអូខេតញ្ញូស្ដាប់ធម៌ដោយសង្ខេបវិបច្ចតញ្ញូស្ដាប់ដោយពឹស្ដាចែកសេចក្តីមកណាដូចជាក្នុងប្រសូតអីផ្សេងផ្សេងមានអាស័យវិសវៈអាស័យវិសោបមៈសោតអីហ្នឹងព្រះអង្គសម្ដែងជាមេតិកាមកហ្នឹងឯងអាហ្នឹងប្រភេទអូខេតញ្ញូសម្រាប់មគ្គផលអន្តែព្រះអង្គអធិប្បាយយកមេតិកាមួយមួយហ្នឹងមកអធិប្បាយទៅទៀតទៅសម្រាប់វិបច្ចតញ្ញូហើយសម្រាប់និយបុគ្គលអ្នកទទួលយកមកប្រព្រឹត្តបរិបត្តិបានសម្រេចក្នុងជាតិហ្នឹងហ្នឹងឯងប៉ុន្តែអង្គខ្លះលោកខំប្រតិបត្តិបួសជាប្រសង់ហើយនៅក្នុងទីស្ងប់ស្ងាត់ហើយនិមន្តចង្ក្រមទៀតអីអីចឹងទៅអត់បានសម្រេចមគ្គផលហ្នឹងលោកក៏នឹកថាអញទឹកទំនងទំនងដោយថាជាបតិបរមៈបុគ្គលហើយចឹងអីចឹងណាហ្នឹងឯងចឹងក៏ត្រូវគ្នានឹងដូចមេត្តាបិតាអីហ្នឹងជាសិទ្ធិធ្លាក់ខ្លួនក្រអីមកផងចឹងទៅក៏ចឹងទៅចាសិក្ខាបទទៅ ដើម្បីថាមកមើលមេដាបិតាព្រោះជាសិទ្ធិមានកូនប្រុសតែមួយហ្នឹងឯងហើយថាដោយសទ្ធាខ្លាំងឯងលោកទៀមទាតែពីរឿងបួសហ្នឹងមេដាបិតាហាមឃាត់មិនក៏មិនបានដល់ទៅបួសនៅក្នុងនិស័យ5ភាសាទៅទៅនៅក្នុងព្រៃអស់12ឆ្នាំទៀតហើយមានទូរស័ព្ទអីណាតនៈតនងអីបានតែសាកសួរភិក្ខុអកន្តកៈហ្នឹងហ្នឹងឯងអំពីញោមហ្នឹងណាហ្នឹងឯងខ្លះក៏ស្គាល់ខ្លះក៏មិនស្គាល់អីចឹងទៅទៀតទៅហើយដល់ទៅសួរលើក្រោយហ្នឹងបានដឹងដល់អង្គកុំសួរអីពីលោកថៃហ្នឹងថាហីយ៉ាងម៉េចតែមកឲ្យសួររត់ទៅចង់ដឹងហើយព្រោះជាញោមថាឥឡូវគាត់ចាស់ទៅមិញមកមាំងទៅគេបោកប្រាស់យកទ្រព្យសម្បត្តិគាត់អស់ហើយឥឡូវគាត់ដើរសុំទានហ្នឹងឯងពីរអ្នកដីពុនហ្នឹងរស់នៅសញ្ញាផ្ទះគេតើអញ្ចឹងទៅវាក្តុកក្តួលបាននឹកឃើញហ្នឹងអញក៏មិនបានសម្រេចមគ្គផលអីចឹងក៏ទៅជាការាវះចឹងរៀបចំទុកដាក់ទីកន្លែងហ្នឹងប្រកេនភិក្ខុអកន្តកៈទៅលោកមុនមកដល់ផ្លូវមួយទៅក្រុងសាវត្ថីមួយទៅវត្តចេតពុនហ្នឹងហ្នឹងយើងសឹកទៅហ្នឹងឯងបើសឹកហ្នឹងឲ្យតែមានអ្នកដឹងក្តីប្រាប់លាសិក្ខាហ្នឹងលាសិក្ខាដែលមានពាក្យថាលាសិក្ខាហ្នឹងសឹកហ្នឹងពាក្យសឹកហ្នឹងក៏មកពីពាក្យហ្នឹងដែរហ្នឹងឯងណាលាសិក្ខាសសអកចង្ខសអាហ្នឹងតែក្រោយមកយើងថាលាសឹកលាសឹកទៅនៅតែសរសេរសសអកចង្ខអញ្ចឹងលាសឹកហ្នឹងយូរយូរទៅវាបាត់ពាក្យលាទៅសល់តែសឹកសឹកទៅហើយដល់ទៅសឹកទៅឈប់សរសេរសសអកចង្ខទៅសសអកបដ ாய் ទៅហ្នឹងឯងប៉ុន្តែពាក្យថាសឹកហ្នឹងគឺមកអំពីពាក្យលាសិក្ខាហ្នឹងឯងទៅហ្នឹងឯងអញ្ចឹងហើយនៅខាងលាសិក្ខាទៅងាយបានមកគាល់ព្រះអង្គទេភារកិច្ចមើលមេដាបិតាអញ្ចឹងទៅថ្វាយបង្គំព្រះអង្គសិនដល់ទៅយប់ហ្នឹងព្រះអង្គសម្ដែងអំពីកិច្ចការដែលបព្វជិតអាចចិញ្ចឹមមេដាបិតាបានហ្នឹងឯងសម្ដែងនៅក្នុងមេតបោសកៈជាដកអីសម្ដែងពីដំរីអីព្រះបរមពុរិស័ទអីអីចឹងណាហ្នឹងឯងលោកស្ដាប់ទៅលោកអអូហ្នឹងអញមិនបាច់សឹកបានតើណានៅបួសហើយអាចចិញ្ចឹមមេដាបិតាបានទៀតលោកថងបើកុំតែនឹកឃើញមកផ្លូវហ្នឹងម្លេះអញសឹកបាត់ហើយអញ្ចឹងទៅស្អែកឡើងខំមុនបិណ្ឌបាតអីអីហ្នឹងបានយកទៅទំនប់ម្រងមេដាបិតាសុខអត់ខ្លួនឯងព្រោះមិនមែនចិត្តងាយបានទេចង្ខាន់ហ្នឹងបានមកយកជូនមេដាបិតាអាមុនដំបងហ្នឹងមេដាបិតាយំហេមហាមកទៅចូលទៅឃើញមេដាបិតានៅជាយ៉ាផ្ទះគេអញ្ចឹងទៅលោកវាគាំងលោកដែរណាវាគាំងវាអួលហ្នឹងឯងហើយអីនៅគ្រាន់តែឃើញលោកឈរអញ្ចឹងស្មានលោកឈរបិណ្ឌបាតលោកម្ចាស់ហើយខ្ញុំអ្នកសុំគេដូចលោកម្ចាស់ដែរណាមុនទៅប្រុសសัตว์ខាងមុខទៀតទៅហ្នឹងឯងដោយលោកលឺអញ្ចឹងទៅលោកសំណោះមែនទេទប់មិនបានលោកយំហើយដល់អញ្ចឹងទៅញោមប្រុសស្រីហ្នឹងលឺលោកយំអញ្ចឹងមើលទៅខំមើលថាដូចកូនយើងកូនយើងមែនអញ្ចឹងទៅយំទាំងម៉ែទាំងឪហ្នឹងអញ្ចឹងទៅតែលោកឆាប់បាត់ដល់ឃើញញោមយំឆាប់មកលួងលោមញោមជូនបបរជូនអីគាត់អញ្ចឹងទៅហើយសម្លៀកបំពាក់អីខែតិចផងស្បង់ជាពួរលោកអីនឹងឯងទៅជូនគាត់ហើយលោកមុនទៅរួចៃវរបាំងសកូលអីណានៃយកមកប៉ះគឺថារខេរខៈមែនទេណាថាអញ្ចឹងអីចុះទាំងលោកក៏ស្គមទៀតអត់ចង្ហាន់ណោះហើយជ័យវរអីហ្នឹងក៏សៅមងចឹងចឹងចឹងទៀតទៅបានមានភិក្ខុទូលដល់ព្រះដែលមានពភាទៅក៏ព្រះអង្គត្រាស់ទៅសាកសួរទៅធម្មតាគឺថាបព្វជិតមិនត្រូវចិញ្ចឹមកុហកដល់ទៅសួរថាកុហកហ្នឹងញោមប្រុសស្រីព្រះអង្គសាធុកាហ្មងសាធុសាធុព្រះអង្គសម្ដែងសវណ្ណសាមជាដកទៀតសវណ្ណសាមជាដកដោយសាររឿងហ្នឹងឯងហើយប្រកាសសច្ចធម៌ទៅលោកសម្រេចសោតាបត្តផលទៅតែរឿងសវណ្ណសាមយើងដឹងហើយណាហ្នឹងឯងតែដែលព្រះបរមពុរិស័ទជាមេដាបិតាព្រះអង្គលើកជាគតិបណ្ឌិតនឹងមកតែហ្នឹងឯងឡើងភិក្ខុលោកអត់បានសឹកហើយបានចិញ្ចឹមមេតាបិតាទៀតលោកមានជាបតិបរមៈបុគ្គលណាលោកសម្រេចសោតាបត្តផលទៅតើអញ្ចឹងគ្រាន់តែចង់បញ្ជាក់អំពីរឿងបតិបរមៈបុគ្គលហ្នឹងហ្នឹងឯងគឺតលតែមិនបានសម្រេចមគ្គផលនៅក្នុងជាតិហ្នឹង តែជាឧបនិស្ស័យទៅសម្រេចនៅជាតិក្រោយអញ្ចឹងបានថាអាត្មាអញទំនងជាបតិបរមៈបុគ្គលហើយគ្រាន់តែបានជាវាសនាឧបនិស្ស័យទៅជាតិក្រោយទៅហ្នឹងឯងប៉ុន្តែក្នុងជាតិហ្នឹងបានសម្រេចអីក៏ដោយសម្រេចអីក៏ដោយដែលមិនមែនជាលោកតរៈហ្នឹងឯងហ្នឹងបានសម្រេចដោយគុណចាស់លើកឡើងពីរឿងគុណធម៌អីអីទាំងអស់ហ្នឹងមានឈានមានវិបស្សនាអីក៏ដោយលោកប្រណិប័តចម្រើនវិបស្សនាហ្នឹងឯងតែលោកគ្រាន់តែថាវាអត់បានសម្រេចមគ្គផលអញ្ចឹងបានលោកគិតថាឧបនិស្ស័យឥន្ទ្រីអីអត់តន់ចាស់ខ្លាវអត់តន់គ្រប់គ្រាន់ហ្នឹងហ្នឹងចូលនៅក្នុងបតិបរមៈបុគ្គលហ្នឹងឯងចឹងហ្នឹងឯងអញ្ចឹងគឺជាឧបនិស្ស័យទៅជាតិមុខចឹងទៅទៀតទៅហ្នឹងឯងហើយក៏ប្រគេនគុណចាស់អង្គគ្រូមុន ពីដើមរៀនជាមួយគ្នាឯនេះឈ្មោះវងឯនេះឈ្មោះវេតបណ្ណខិលឯនេះសភាពតាំងពីតូចអូយបើនិយាយពីចេះវិញគ្រាន់តែគ្រូទៅសេតាផ្លោរួចឯនេះដាក់បាត់អើបកែអញ្ចឹងយើងទៅធ្វើមិនដូចកាលពីមុនអន់ចិត្តដែរតាអញមិនបានឈ្មោះវួដូចគ្នាដែរព្រោះអន់ជាងបុត្រសវងម៉េចវេដល់ក្រោយមកបាននឹកព្រះអង្គសំដែងមិនមែនឲ្យគិតអញ្ចឹងទេគិតថាអ្នកណាបប្រតិបត្តិធម៌អ្នកនឹងដឹងធម៌ណែវាគិតត្រូវវិញយីអាចិត្តខូចហ្នឹងខូចដូចគេមិនសំដែងមិញហ្នឹងទុំបានទេទៅប្រិចប្រិចភ្លាមណាអញ្ចឹងសូមនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈហើយព្រមទាំងនមស្ការចំពោះលោកគ្រូគ្រប់គ្រប់ព្រះអង្គទាំងសាមណេរហើយជាពិសេសបញ្ញាបញ្ចូលតោកាលពីមុនស្គួមស្មានតែងាប់បាត់ហើយប៉ុន្តែក្រោយមកចេះរស់វិញនឹងមកពីថាឈប់ជក់បរិយខូចទៅមិនទៅជក់បរិយជក់អីចឹងនាំឲ្យខូចសុខភាពអីទៅបន្ទោសនេះបន្ទោសអានោះអីអញ្ចឹងតែឥឡូវល្អបានផ្សព្វផ្សាយរហូតដល់អាមេរិកអាត្មាស្ដាប់រហូតស្ដាប់លោកណាមិនចូលចិត្តទេព្រោះស្ដាប់បុត្រសវងហ្នឹងគឺដាក់មកពេញហ្មងបឹបបឹបបឹបអញ្ចឹងតែមិនដឹងជាថាត្រូវធ្វើជាកូនសិស្សគាត់ឬក៏យ៉ាងម៉េចទេបើមិនតាន់ហ៊ានថាទេអាហ្នឹងចាំឲ្យពិន្ទុថ្ងៃក្រោយអើសូមទូលថេរដីកានេះដល់លោកគ្រូសុជាតិរៀបក្រេនេះបើគិតទៅនឹងកន្លែងព្រះអង្គព្រះនិព្វានសឹងតែស្មើហើយណាត្រូវធ្វើម៉េចកលឲ្យខ្ពស់ហ្នឹងកុំឲ្យចេះតែយកព្រះអង្គមកដាក់អញ្ចឹងហើយឡើងមកទេសនាហ្នឹងវាខ្ពស់ជាងព្រះអង្គអញ្ចឹងដូចអង្គុយទៅវាចេះដូចមិនស្រួលគូននឹងនិយាយត្រង់ហ្មងអត់លាក់ទេហើយគេបណ្ឌិតក៏គោរពដែរថាត្រូវគោរពព្រះធម៌ហើយគោរពធម៌មិនគោរពពុទ្ធគោរពពុទ្ធកាលណាបើរៀនធម៌ចេះធម៌ដូចជាបាននៅចិត្តព្រះហើយស្រាប់តែយកព្រះមកដាក់ទៀបជាងយើងនឹងជាស្អីអត់សមមួយទៀតពេលពុទ្ធបរិស័ទកូនចៅចូលវត្តហ្នឹងឲ្យកូនចៅហ្នឹងសំពះព្រះសិនចាំបែរមកសំពះព្រះសង្ឃហើយអត់ទេអត់ដែលឮទេសអាកន្លែងហ្នឹងឯងឮតែស្មូតរហូតនេះមិនមែនបន្ទោសលោកឯងព្រោះលោកដូចជាកូនចៅអញ្ចឹងព្រោះកាលគេបណ្ឌិតបួសអាត្មាអត់បានបួសទេហើយដល់គេបណ្ឌិតសឹកអាត្មាបួសវិញណាវាផ្ទុយគ្នាអញ្ចឹងមកពីច្បាប់កាលហ្នឹងលោកតាច្រែងឈឿនដែលលោកបួសនៅនេះលោកជាតារបស់អាត្មាដល់អញ្ចឹងទៅលោកប្រាប់ថាចាំឆ្នាំ1990គេបើកឲ្យបួសហើយអញ្ចឹងបានបួសបដ ாய் ទៅហើយទៅបួសនោះមិនមែនបួសលងវិលទៅបួសវត្តខ្លាកែតឯណោះគ្រូលយលឿងឧបជាចាស់នឹងគ្រាន់តែនិយាយប៉ុណ្ណឹងបន្តិចប៉ុន្តែឱកាសនេះសូមចូលរួមជាមួយគេបណ្ឌិតបន្តិចថាបើសិនណាជាមានតោះខុសអីក៏សូមអធ្យាស្រ័យព្រោះរវល់នៅប្រទេសអាមេរិកកសាងដែរប៉ុន្តែកសាងហ្នឹងអូយវេទនាណាស់វាថ្លៃញោមមិនថោកដូចឯនេះណា100ម៉ឺនអីកសាងបានវត្តឡើងសន្ធឹកអីនោះ100ម៉ឺនកសាងបានខ្លោងទ្វារមួយមើលខុសគ្នាបន្តិចអញ្ចឹងសង្ខេបកន្លែងនឹងបន្តិចចូលរួមត្រង់កន្លែងព្រះពុទ្ធដីកាត្មងព្រះពុទ្ធដីកាក៏ព្រះអង្គបញ្ជាក់ថាម៉េចចតនំភិក្ខវេធម្មានំគេណាធัว4គេបណ្ឌិតក៏បានសម្ដែងហើយណដ្ឋិកោចេបាតិភោគោសមណោវាព្រាមណោវាទេវវាមេរវា ព្រមមេវាកោជាវាលោកស្មិងធัว4នេះអត់មានអ្នកណាធានាបានទេសមណៈក្តីព្រាហ្មណ៍ក្តីទេវតាក្តីមេក្តីព្រំក្តីអ្នកណាម្នាក់ក្នុងលោកនេះក្តីមកធានាធัว4នោះអត់បានទេកតមេសੰចតនំបានទី1គឺចរិយធម្មោឬក៏ចរិយធម្មំក៏បានចរិយធម្មំមេជារិយទេណដ្ឋិកោចេបរិភោគោខ្ញុំគិតមើលតើសមណៈព្រាហ្មណ៍ណាធានាមិនឲ្យចាស់ទេវតាណាធានាមិនឲ្យចាស់មាណាដែលមកធានាថាមិនឲ្យចាស់ព្រំណាដែលមកធានាថាមិនឲ្យចាស់រហូតដល់អ្នកណាម្នាក់ក្នុងលោកនេះមកធានាថាមិនឲ្យចាស់មានទេឆ្លើយមួយម៉ាត់មកអត់ទេនឹងទី1ទី2ឈឺដូចគ្នាយ៉ាងឯងអព្យាធិធម្មំមេព្យាធិយតិណដ្ឋិកោចេអីដូចគ្នាអញ្ចឹងណាញោមស្រួលចាំឯធัวហ្នឹងនៅក្នុងបេដកលេខ43ទំព័រ75យោធាជីវៈគេបណ្ឌិតឯងសំដែងណាបាញ់ត្រង់បាញ់ឆ្ងាយបែកភូមិខ្មាំងអីអាត្មាស្ដាប់ទៅវាជក់ចិត្តធัวអាចទៅបំបែកខ្មាំងបានណាមិនចាំតែស្ពាយកំភ្លើងអីធัวអាចទៅបំបែកភូមិខ្មាំងចំចំណុចគឺអវិជ្ជាកំចាត់ឡើងដោយវិជ្ជាកើតឥឡូវនិយាយមកកន្លែងឈឺវិញមានទេមានសមណៈអង្គណាមួយមកធានាថាញោមកុំឲ្យឈឺអូខេអត់មានទេទេវតាក្តីមាក្តីព្រំក្តីអ្នកណាមួយក្នុងលោកក្តីអត់ទេនឹងទី2ឯណាទី3ធានាមួយទៀតអាស្លាប់ហ្នឹងមានទេអត់ទៀតអដល់ទី4យោចខោភិកវេបាបកានំគេណាកម្មៈកុសលវិបាកាំងហើយបានទុក្ខវិបាកោនិពតេតិហើយបានទេសੰវិបាកោយើងបញ្ជាក់ថានិពតេតិហ្នឹងពីមុនក៏មានដល់ក្រោយក៏មានបានន័យថាម៉េចបានន័យថាវាគ្មានអ្នកណាមកធានាហ្នឹងឯងវាអត់មានវាទៅតាមអំណាចរបស់កម្មផលគេមិនសំដែងហើយកិលេសកម្មផលអាហ្នឹងនៅក្នុងវត្តដាក់វត្តដាស្មឹងភវយន្តកេវសពេកម្មវិបាកេនៈភវន្តរាតិហេទុខេនវសតាំងយោចេនតិតិយោគាហេថាវុទ្ធធម្មាវត្តដាក់វត្តដាក់ហ្នឹងកុំទៅនិយាយពីវត្តដាក់ស្អីគឺកិលេសហ្នឹងណាកម្មហ្នឹងណាផលហ្នឹងណានឹងហៅថាវត្តដាក់ហើយវត្តដាក់សង្សារហ្នឹងឲ្យទៅរកវត្តដាក់ឯណាកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ទៅរហូតហ្នឹងជួបប្រត់ជួបប្រត់ហ្នឹងហើយជួបគ្នាកាលមុននៅអាកន្លែងកត់ចាស់ទូចនោះរើរើឥឡូវរើអស់ហើយនឹងក្រោមដើមម៉ាក់ប្រាងហ្នឹងអូយទៅស្មានតែទទួលមិត្តភ័ក្តិស្រួលទេគុណចាស់មុនមើលសភៅណែរួមប្រហែលទេទៀតហើយឲ្យមើលសភៅហើយគាត់ក៏មើលដែរអាត្មាថៃមកសួរសុខទុក្ខគេគេឲ្យឯងមើលសភៅចឹងបានន័យទៅសភៅហ្នឹងមានក្លឹមអត់ភ្លេចទេពាក្យហ្នឹងតាំងពីនៅឈ្មោះសាលាសតិប្បដ្ឋានម្លេះអត់តមានឈ្មោះប្រគុណកុដអត់តមានឈ្មោះអីទេឃើញអស្ចារ្យណាស់នេះជាធម៌ដែលយើងគប្បីប្រតិបត្តិហើយដល់ពេលអញ្ចឹងយើងគិតយ៉ាងម៉េចគិតឲ្យទេវតាមកជួយយ៉ាងម៉េចបើទេវតាមាព្រំណាអ្នកណាម្នាក់ក្នុងលោកធានាអីមិនបានផងចេះតែហៅទេវតាឲ្យមកជួយអូជួយខ្ញុំចេះផងជួយចេះជួយចុះឲ្យជួយមិនបានវានៅតែសហើយចាស់ចាស់ខ្លះអត់ព្រមសឲ្យលាបឲ្យខ្មៅបន្លំគេទៅតែខាងក្នុងនោះមើលទៅឃើញអើយស្អាតប៉ុន្តែឆ្ងល់អគ្គបណ្ឌិតមិនដែលគិតពីរឿងភរិយាអីប៉ុន្តែដឹងរឿងភរិយាអាម៉េចអីអាម៉េចស្រឡាញ់អាម៉េចស្អិតអាម៉េចអូដឹងអើយដឹងប៉ុន្តែធัวណាញោមណាធัวឲ្យដឹងទេណាបើអត់បប្រតិបត្តិទេល្ងងដល់ជាតិទៅរហូតហ្នឹងអញ្ចឹងបានឧបការៈនេះអាត្មាត្រូវមក39ឆ្នាំដែលបែកគ្នាមកក្នុងថ្ងៃនេះដើម្បីមកជួបដាក់ខ្លួនតិចដើម្បីមកជួបប៉ុន្តែគួរហើយពាក្យថាអគ្គបណ្ឌិតរកគ្មានទេអានេះអាត្មាមិនសរសើរដើម្បីយកលុយអីទេណាឲ្យវាច្បាស់អញ្ចឹង អាគៈហ្នឹងវាប្រសើរបណ្ឌិតហ្នឹងមិនមែនបណ្ឌិតលម៉ាក់លមួមអីអនៅចិត្តបណ្ឌិតប្រាជ្ញអ្នកណានៅចិត្តបណ្ឌិតប្រាជ្ញបណ្ឌិតណាអ្នកប្រាជ្ញនៅចិត្តបណ្ឌិតប្រាជ្ញមួយរំពេចក៏អាចដឹងធัวអាដោយអណ្ដាតដឹងរសនៃអាហារប្រៃលវីងជូខាអាចដឹងបានមែនមែនអើចូលចូលនៅចិត្តពីលមិនណាជាតិពីលខ្លៅពីលខ្លៅចូលទៅនៅចិត្តបណ្ឌិតលុះអស់ជីវិតលងអាណែកមិនដឹងរសអាធัวជាឯកដូចវែកមិនដឹងរសសម្លអន់ផុតហើយវែកគោគ្នារាល់ថ្ងៃប៉ុន្តែអត់ដឹងរសជាតិអីទេហើយស្រាប់តែដាតឯនេះនៅឯនេះស្រាប់តែភ្លក់ទៅយើយាយនេះធ្វើឆ្ងាញ់ណាចង់បានទៀតចង់បានទៀតជាប់ស្អិតពេលនេះឃើញវាស្អិតទេណានាគេទៅធ្វើស្អិតឲ្យយើងវាស្អិតដោយចិត្តនឹងវាជាប់នឹងអារសជាតិហ្នឹងឆ្ងាញ់ណាស់ម៉ែអើយចូលឆ្នាំធ្វើអីឲ្យឪយើងពួកឪយើងគាត់ចូលចិត្តហុងឲ្យងាប់ហើយចូលចិត្តហុងទៀតចូលចិត្តណាស់ណែស្អីជ្រូកខ្វៃងាប់ហើយហើយគាត់ងាប់ហើយហ្នឹងនៅតែថាឪចូលចិត្តអាហ្នឹងទៀតឲ្យចូលដែលម៉ែឯងរស់សប្ថ្ងៃនេះមិនកុំជូនបត់ជើងថ្វាយអង្គមទៅថាធ្វើមិនកើតរឹងហ្មងបើគេវិញហ៎ចាចាជំរាបសួររំទុំតែអាម៉ែឲ្យឯងក្នុងផ្ទះរឹងកំព្រឹសមិនដែលថ្វាយអង្គមម្ដងទេតែអាត្មាក៏អត់ម៉ែឪថ្វាយអង្គមស្អីអីទេគេមិនដូចគ្នាដែរញោមរបស់គាត់នឹងស្លាប់ហ្នឹងហើយបងប្អូនក៏ស្លាប់អីច្រើនដូចតែគ្នាហ្នឹងហើយអ្នកណាយកអាស្លាប់ហ្នឹងមកឲ្យស្លាប់វាមកពីយើងកើតហ្នឹងណាថាយើងអញ្ចឹងតាបើអត់យើងកើតទេវាមានស្លាប់មកពីណាវាមានចាស់មកពីណាវាមានឈឺមកពីណាវាមកពីអាកើតនឹងចង់តែកើតហើយដោយតាអាចារ្យព្រឹកមិញសួរសួរថ្មសួរថាគុណនៅអាមេរិកនឹងណែណែខ្មែរយើងដូចគ្នាដែរថាតានៅនេះមិននិយាយទៅប្តីទៅប្រាអត់ដឹងអីទេទៅនោះក៏មានភ្នែកមើលដូចតែគ្នាតិចលឺដូចតែគ្នាច្មោះធំក្លិនដូចតែគ្នាអណ្ដាតដឹងរស់ដូចតែគ្នាកាយដឹងក្តៅតិចដូចតែគ្នាធัวដូចតែគ្នាប៉ុន្តែអត់ដូចទេមកពីនៅនោះគេធ្វើការច្រើនគេមិនសូវចង់ស្ដាប់ធัวទេឲ្យតែមេគេថាអូថែមតម្លើងម៉ោងចំតែបើរឿងធัวចាំចុះអាអង្គបញ្ញាបញ្ចូលតោអីហ្នឹងផ្សាយទៅដល់អាមេរិកកាណាដាបារាំងអីហ្នឹងគ្មានគេសូវស្ដាប់ទេគេចូលចិត្តទៅស្ដាប់អារឿងអីនោះលេលេលៀបមុខលៀបខ្លួនឲ្យសមិនដឹងសយូរទៅអីបើខាងក្នុងស្អុយក៏គ្រប់គេមិនដឹងសំដែងរហូត30 40ឆ្នាំហើយអារឿងហ្នឹងប៉ុន្តែពុទ្ធបរិស័ទខ្លះនៅជាមួយនឹងបណ្ឌិតដែរដូចជាវាមិនសូវអាម៉េចទេដូចដូចហូបមិនសូវបានមិនទេអាមហូបហ្នឹងតែបើរឿងក្រៅផ្សេងផ្សេងនោះភ្លុកទឹកភ្លុកដីអត់ដឹងថាហ្នឹងវាជាមង្គលភ្ញាក់ផ្អើលគេសទ្ធាដែរប៉ុន្តែសទ្ធាចលៈចលៈសទ្ធាញាប់ញួររហូតដាក់អមួយមកអចលៈសទ្ធាមកអត់កម្រើកញាប់ញួរជឿថាកម្មផលគេណាហើយនឹងការត្រាស់ដឹងរបស់ព្រះយើងធ្វើកម្មអីបាននឹងអើមិនក៏មិនធ្វើអញ្ចឹងបើចូលចិត្តទៅតែរឿងអីណាកម្រើកញាប់ញួរទៅឲ្យតែគេលឺថាអីបន្តិចហ្នឹងឯណាប៉កែហ្នឹងគ្មានសល់ទេទឹកនោមគោហ្នឹងផឹកខ្ទេចអាចគោនឹងនាំគ្នាយកមកធ្វើថ្នាំអញ្ចឹងទៅណាហើយបើព្រះអង្គសម្ដែងថាធម្មំអោសថੰមិនគុំគិតនេះគេមិនសម្ដែងរហូតធម្មំអោសថੰព្រះធម៌គឺជាថ្នាំសម្រាប់ការពារផ្លូវកាយផងផ្លូវចិត្តផងខ្ញុំយល់ចឹងទេមករៀនសួរបន្តិចប៉ុន្តែមិនចង់សួរទេពេលគេស្ដាប់ធម៌យើងមិនសួរទេឲ្យគេតាំងសមាធិប៉ុន្តែគុណចាស់អង្គខ្លះសួររហូតដាច់អស់សមាធិមិនដឹងជាទៅនៅឯណារវល់ទៅសួរហើយបើថាគេមិនសូវឆ្លើយទៀតឲ្យគេឆ្លើយឲ្យលឺប៉ុន្តែក្នុងការស្ដាប់ធម៌បូជាធម៌គឺបូជាដោយការអង្គុយស្ដាប់ដោយសេចក្តីគោរពបប្រតិបត្តិតាមមិនស្ដាប់ហើយចេញទៅដល់ផ្ទះម៉ែម៉ែគេបណ្ឌិតសំដែងពីអីអើធម្មតាទៅអញ្ចឹងឯងគាត់ហ្នឹងរហូតមកអញ្ចឹងវាអត់មានរឿងអីមួយឲ្យវាជារឿងដល់ពីរសដល់ឆ្ងាញ់ដែលហៅថាធម្មមាហាអត់មានវាមានតែគាត់សំដែងតែប៉ុណ្្នឹងឯងរហូតតាំងពីដើមមកមើលមើលរហូតយកតែរហូតនឹងមកធ្វើមុខប៉ុន្តែរសជាតិខ្លឹមសារធម៌ដែលព្រះអង្គសំដែងថាសីលសារំមិញណានិយាយហើយសីលសារំហ្នឹងគឺថាខ្លឹមសាររបស់សិលជាដើមបន្តទៅទៀតសមាធិសារំឃើញទេ សមាធិហ្នឹងក៏ជាក្លឹមរបស់ធัวដែរហើយបញ្ញាសារំបញ្ញាហ្នឹងក៏ជាក្លឹមរបស់ធัวដែរវិមុតតិសារំការរួចគឺអរិយមគ្គវិមុតតិញ្ញាណទស្សនៈសារំអរិយផលគឺជាធัวដ៏មានក្លឹមសារហើយទៅស្វែងរកក្លឹមឈើឯណាទៅស្ទោះសម្បកយមហោអានេះឲ្យក្លឹមនឹងគេមិនតិចក៏សំដែងដែរអាត្មាចាំរហូតមកខ្លះទៅយកមេឃខ្លះទៅយកស្លឹកខ្លះទៅយកផ្កាខ្លះទៅយកកមហើយខ្លះទៅយកអាស្រ័យសសហ្នឹងតែក្លឹមរួមឃើញបានន័យថាលងព្រះបានន័យថាលងឯណាលងបត្រៃបីដកបត្រៃបីដកព្រះហ្នឹងហើយមិនបានទៅនាំគ្នាលងទៅមើលទៅសភៅស្អីណាឯណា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 ហូហែវាខុសប៉ុន្តែអាត្មាមិនហ៊ានថាទេក្រែងលោកច័ន្ទសុជាតិមកឲ្យឆាន់ស្អែកទៅណាបាទឆាន់ឆាន់ខ្វល់ទេខ្វល់តែថាអាត្មាសុំវិជាអគ្គបណ្ឌិតបន្តិចចុះតាំងពីអាត្មាសួរលោកមិញលោកថាគ្រូអគ្គបណ្ឌិតបានជួយដែរគាត់នឹងហើយគាត់នឹងគាត់នៅលងវិលផងគួរតែជួយកណាចូលទៅសឹងកន្លែងនឹងដើរទៅមើលជាមួយលោកងាប់ហើយធ្វើនឹងប្រហែលឆ្នាំហើយនៅតែអញ្ចឹងខាងក្នុងនឹងក៏គ្រីសក៏ក្រើមនៅនឹងនឹងស្អីហើយកណានឹងបានថាអញ្ចឹងគាត់ការ៉ូមកកេះប្រមាណអីប្រមាណចាំទៅដល់អាមេរិកវិញចាំធ្វើមុខថោកតិចទៅឃោសនាញោមញាតឲ្យជួយឲ្យហើយទៅគេមិនជួយផងណាវត្តលងវិលដូចតែគ្នាទេមិនមែនវិលតែអាត្មាទេអាត្មាបើសិនជាគាត់នឹងធ្វើបានល្អទៅប្រហែលជាសុំច្បាប់គេមកនៅខ្មែរវិញឲ្យជួយដើរទេសនាអីចឹងទៅណាប៉ុន្តែមិនសូវហ៊ានទេមកអំពីថាខ្លួនយើងចាស់ជាងប្អូនអាត្មាទេអាត្មាវាចាស់ជាងប៉ុន្តែថាវាចាស់តែអាយុប៉ុន្តែធัวចាញ់ទេប៉ុន្តែមិនមែនមកប្រកួតគ្នាទេណាគាត់តែដឹងខ្លួនថាចាញ់ទេមកពីអីមកពីអើយអើយណោះតាំងពីចាកសិក្ខាបទទៅគឺពង្រៀនសតិប្បដ្ឋានរហូតពង្រៀនអភិធម្មរហូតហើយអាត្មាបើកអត្រតួរហូតមានចេះអីទៅ3ឆ្នាំចុងក្រោយទៅនៅកាណាដាហ្នឹងបានអង្គុយមើលបត្រៃបិដកទៅបានចេះនិយាយប៉ុណ្ណឹងណាបើកុំអីស្រេចមួយជីវិតចុងក្រោយហ្នឹងគឺថាត្រូវខាតចឹងហ្មងអញ្ចឹងមិនវែងឆ្ងាយទេគាត់នៅចូលរួមតែប៉ុណ្្នឹងឯងទូឱកាសឲ្យគេបន្តបន្ថែមបញ្ចប់ទៀតហើយភ្លៀងល្អមកដូចជាជួយឲ្យពួកសិក្សាទុកាជាពិសេសគឺចិត្តរបស់ពុទ្ធបរិស័ទរាប់បានណា1 2 3 5 7 10មិនបាន100ផងមកស្ដាប់ធម៌បានតែប៉ុណ្្នឹងវាតិចណាស់តែបើទៅអាកន្លែងផ្ដេសផ្ដាស់អូរាប់អស់អត់អីបាទគុណគុណចាស់អង្គគ្រូចានឹងបានចូលរួមនៅក្នុងធម្មកថាឲ្យបានជាកម្លាំងចិត្តដល់ខ្ញុំបណ្ដាដល់ពុទ្ធបរិស័ទហ្នឹងហើយក៏ប៉ុណ្ណឹងចុះអរគុណគុណចាស់ហើយនឹងបានបង្និតអានត្រាពុទ្ធបរិស័ទចូលរួមបូជាពធសំគួរនឹងបានបន្តទៅផ្ទះក្នុងដួងបន្តិចផងដែរអរគុណគុណចាស់